អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ដើម្បីជាសុវត្ថិភាពនិងដើម្បីជាការការពារថែរក្សានូវភាពត្រឹមត្រូវនៃការពិតរបស់យើងគឺយើងមិនគួរប្រកែកឬក៏ជជែកជាមួយរាល់រាល់បុគ្គលណាដែលចង់ប្រកែកឬក៏ជជែកជាមួយយើងនោះទេជាពិសេសគឺជាមួយអ្នកដែលមិនចង់ដឹងការពិតជាពិសេសជាមួយអហ្លុលអហ្វាអ្នកដែលដើរតាមទំនឹងចិត្តឬក៏កំណត់របស់គេខ្លួនឯងមិនដើរតាមកុរអាននិងសុនណាហ៍នប៊ីមូហាម៉ាត់សាឡាឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំពីព្រោះយើងមិនដឹងថាលទ្ធផលក្រោយពីការជជែកឬក៏ប្រកែកនឹងមានអ្វីកើតឡើងជួនកាលយើងអាចងាកចេញពីមាគ៌ាដែលត្រឹមត្រូវពីការពិតរបស់យើងទៅរកអ្វីដែលខុសក៏ថាបានដូច្នេះហើយចូលស្ដាប់នៅប្រសាសន៍របស់អ៊ីម៉ាមអាសាហ្វីរ៉ហីម៉ាឡាដែលគាត់បាននិយាយថាកានាម៉ាលិកអ៊ីដាជាអ៊ូបាឌូអហ្លិលអហ្វាកាលាអម្មាអ៊ីននីអាឡាបៃនាតមិនឌីនីវ៉ាអម្មាអ៊ន្តហ្វាសាកុនអ៊ីហាប់អ៊ីឡាសាកិនមិស្លាកាហ្វាជាទីលហូដូច្នេះអ៊ីម៉ាមអាសាហ្វីគាត់បាននិយាយអំពីគ្រូរបស់គាត់គឺអ៊ីម៉ាមម៉ាលិកគាត់និយាយថាមានពួកអហ្លុលអហ្វាមួយចំនួនមករកអ៊ីម៉ាមម៉ាលិករ៉ហ្មាឡឡោះដើម្បីជជែកដើម្បីប្រកែកដូច្នេះអ៊ីម៉ាមម៉ាលិកក៏បានពោលទៅកាន់ពួកគេថាចំណែករូបខ្ញុំគឺស្ថិតនៅក្នុងភាពដែលច្បាស់លាស់នៃសាសនារបស់ខ្ញុំចំណែកអ្នកវិញគឺជាអ្នកដែលស្រពេចស្រពិលអ្នកដែលសង្ស័យដូច្នេះទៅរកអ្នកដែលសង្ស័យឬក៏ស្រពេចស្រពិលដូចគ្នាហើយជជែកជាមួយគេចោះ